បាទលោកអ្នកនាងជាទីមេត្រីថ្ងៃទី26ខែមេសាឆ្នាំ2024នេះគឺជាខួប12ឆ្នាំនៃឃាតកម្មសម្លាប់លោកឈុនវុធីដែលជាវីរៈជនការពារព្រៃឈើដ៏លេចធ្លោនៅកម្ពុជាដែលត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់នៅចំណុចវាល3ឃុំបាក់ខ្លងស្រុកមណ្ឌលសីមាខេត្តកោះកុងនៅពេលដែលលោកចុះបើកការស៊ើបអង្កេតព្រៃឈើក្នុងតំបន់ជួរភ្នំក្រវាញភាគកណ្ដាលប៉ុន្តែ12ឆ្នាំកន្លងទៅនេះយុត្តិធម៌សម្រាប់រូបលោកនិងក្រុមគ្រួសាររបស់លោកហាក់នៅសែនឆ្ងាយដូចជើងមេឃដោយសារតែសំណុំរឿងនេះជាប់ពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនកាប់ឈើដ៏ល្បីឈ្មោះ Timbergreen ដែលមានអ្នកស្រី Q សស៊ីលៀបនិងអ្នកស្រីហ៊ុនម៉ាណាដែលជាកូនស្រីអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនជាម្ចាស់ភាគហ៊ុនធំកញ្ញា Q សុភាជូនព័ត៌មាននេះពិស្ដាពីប្រទេសអូស្ត្រាលីទី26ខែមេសាឆ្នាំ2024នេះគឺមានរយៈពេល12ឆ្នាំគត់ដែលយុតិធធសម្រាប់គ្រួសាររបស់លោកឈុតវិធីវរៈជនការពារព្រៃឈើដ៏លេចធ្លោនៅកម្ពុជាមួយរូបនៅតែគ្មានពន្លឺលោកឈុតវិធីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់នៅកណ្ដាលព្រៃក្នុងតំបន់ជួរភ្នំក្រវាញភាគកណ្ដាលក្នុងបុព្វហេតុដែលលោកបាននាំស្ត្រីអ្នកកសែត2រូបធ្វើដំណើរតាមរថយន្តទៅពិនិត្យនិងស៊ើបអង្កេតអំពីការកាប់ឈើខុសច្បាប់របស់ក្រុមហ៊ុន Timbergreen នៅតំបន់មួយនៃជួរភ្នំក្រវាញក្នុងខេត្តកោះកុងរហូតមកដល់ពេលនេះសំណុំរឿងដ៏ចាក់ស្រេះនេះបានបន្សល់ទុកតែភាពអយុត្តិធម៌សម្រាប់គ្រួសារជនរងគ្រោះតែប៉ុណ្ណោះដោយសារតែម្ចាស់ក្រុមហ៊ុននេះសុទ្ធសឹងតែជាមនុស្សក្រក្រនៅក្នុងត្រកូលហ៊ុនដូចជាកូនស្រីទាំងពីររបស់លោកហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាណាអ្នកស្រីហ៊ុនម៉ាលីនិងអ្នកមានអំណាចជាច្រើនផ្សេងទៀតទើបធ្វើឲ្យអាជ្ញាធរខ្លាចញញើតមិនហ៊ានធ្វើការស៊ើបអង្កេតដោយគ្រាន់តែបង្កើតគណៈកម្មការស៊ើបអង្កេតបំពេញកិច្ចរួចក៏បិទសំណុំរឿងនេះចោលលែងចាត់ការតែម្ដងកូនប្រុសលោកឈុតវុធីគឺលោកឆើយឧត្តមរស្មីធ្លាប់បានលើកឡើងកាលពីពេលកន្លងមកថាលោកសង្ស័យថាមន្ត្រីរដ្ឋាភិបាលកម្ពុជាអាចជាអ្នកនៅពីក្រោយឃាតកម្មបាញ់សម្លាប់លោកឈុតវុធីឪពុករបស់លោកលោកមិនមានជំនឿចិត្តទៅលើរដ្ឋាភិបាលសពថ្ងៃនោះទេព្រោះមន្ត្រីនៅក្នុងជួររដ្ឋាភិបាលជាប់ពាក់ព័ន្ធនឹងរឿងឃាតកម្មនេះប្រភពដដាលអះអាងថាអ្នកដែលដឹងរឿងនេះជាមិត្តចាស់របស់ឪពុកលោកហើយសពថ្ងៃជាមន្ត្រីនៅក្នុងជួររដ្ឋាភិបាលដែរតែមិនអាចបញ្ចេញឈ្មោះជាសាធារណៈបានឡើយលោកឈើឧត្តមរស្មីបានលើកឡើងថាទាំងក្រុមគ្រួសាររបស់លោកក្រុមអង្គការសង្គមស៊ីវិលនៅតែមិនជឿទៅលើរបាយការណ៍ស៊ើបអង្កេតរបស់គណៈកម្មការស៊ើបអង្កេតដែលបង្កើតឡើងដោយរដ្ឋាភិបាលនោះទេលោកមានការសង្ស័យតាំងតែពីដំបូងមកម្ល៉េះដោយសារតែសមត្ថកិច្ចមូលដ្ឋានបានឆ្លើយច្របូកច្របល់លើហេតុការណ៍បាញ់សម្លាប់ដ៏ចម្រូងចម្រាសនេះលោកបន្តថាឪពុករបស់លោកនឹងឈ្មោះអិនរតនាដែលរងការចោទប្រកាន់ថាជាអ្នកបាញ់សម្លាប់លោកឈុតវុធីបានស្គាល់គ្នានិងរាប់អានគ្នាយ៉ាងច្បាស់ឪពុករបស់លោកបានបង្រៀនលោកអិនរតនាពីច្បាប់យោធានិងពីការប្រើប្រាស់អាវុធយោធាមួយចំនួនដូច្នេះលោកមិនជឿថាលោកអិនរតនាលើកកំភ្លើងបាញ់គ្រូរបស់ខ្លួននោះឡើយលោកឈើឧត្តមរស្មីបានសរសេរនៅ Facebook របស់ខ្លួនកាលពីថ្ងៃទី25ខែមេសាឆ្នាំ2024ថា12ឆ្នាំហើយដែលសកម្មជនការពារព្រៃឈើដ៏ល្បីល្បាញគឺលោកឈុតវុធីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់គ្រាដែលលោកឈុតវុធីរួមទាំងអ្នកយកព័ត៌មាន2រូបនៃកាសែត The Cambodia Daily ចុះស៊ើបអង្កេតបទល្មើសព្រៃឈើនៅក្នុងតំបន់ជួរភ្នំក្រវាញលោកថាយុតិធម៌ត្រូវតែមានសម្រាប់លោកឈុតវុធីក្រមយុវជនស្រឡាញ់បរិស្ថានដែលសុំមិនបញ្ចេញឈ្មោះបានស្នើឲ្យក្រសួងយុតិធម៌
បន្តជំរុញទៅស្ថាប័នអយ្យការឲ្យស៊ើបអង្កេតដោយឯករាជ្យលើករណីឃាតកម្មមកលើលោកឈុតវុទ្ធីដើម្បីស្វែងរកអ្នកផ្ដាំគំនិតនិងអ្នកពាក់ព័ន្ធឲ្យមកទទួលខុសត្រូវចំពោះមុខច្បាប់យុវជនរូបនោះលើកឡើងថាលោកឈុតវុទ្ធីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់រយៈពេល12ឆ្នាំកំពិតមែនប៉ុន្តែអ្នកផ្ដាំគំនិតនិងអ្នកពាក់ព័ន្ធក្នុងរឿងឃាតកម្មនេះនៅតែមិនទាន់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនមកដាក់ទោសនោះទេអតីតនាយិកានៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR អ្នកស្រីចក់សុភីបានបង្ហោះសារខ្លីមួយលើគណនី Facebook ជុំវិញខួប11ឆ្នាំនៃឃាតកម្មលើលោកឈុតវុទ្ធីកន្លងមកដោយសរសេរថា11ឆ្នាំក្រោយមកយុត្តិធម៌និងការពិតមិនទាន់ត្រូវបានលើកត្រដាងអ្នកស្រីចងចាំវីរភាពរបស់លោកឈុតវុទ្ធីនិងសូមឧទ្ទិសបុណ្យកុសលទាំងឡាយជូនដល់លោកជាតិរ៉ាបអតីតប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ានៅឆ្នាំ2014បានថ្លែងក្នុងពិធីគម្រិតផ្ដួចផ្ដើមជាសកលរបស់លោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិក Bill Clinton នៅទីក្រុងញូវយ៉កបានថ្លែងការកោតសរសើរចំពោះសកម្មជននៅកម្ពុជាដែលការពារបរិស្ថានគឺលោកឈុតវុទ្ធីប្រធានអង្គការអភិរក្សធនធានធម្មជាតិក្រុមអង្គការសង្គមស៊ីវិលបានបង្ហោះសារលើបណ្ដាញសង្គម Facebook ដោយសរសេរថាលោកឈុតវុទ្ធីដែលជាកុលបុត្រនិងសកម្មជនបរិស្ថានខ្មែរដ៏ឆ្នើមម្នាក់ប៉ុន្តែយុតិធម៌សម្រាប់រូបលោកនិងក្រុមគ្រួសាររបស់លោកហាក់នៅឆ្ងាយដូចជើងមេឃលោកឈុតវុទ្ធីបានបន្សល់ស្នាដៃជាច្រើនក្នុងការប្រយុទ្ធប្រឆាំងនឹងអឧក្រិដ្ឋកម្មប្រៃឈើនៅកម្ពុជាព្រមទាំងការអប់រំដល់សហគមន៍ឲ្យយល់ដឹងអំពីគុណតម្លៃនៃប្រៃឈើនិងបរិស្ថានភាពអង្អាចក្លាហាននិងវីរភាពរបស់លោកជាគំរូសម្រាប់យុវជននិងសកម្មជនបរិស្ថានចំនួនក្រោយកន្លងមកលទ្ធផលនៃការស៊ើបអង្កេតរបស់គណៈកម្មការដែលមានសមាជិកភាពសតៃជាមន្ត្រីរបស់រដ្ឋាភិបាលដែលត្រូវបានគេចាត់ទុកថាមិនឯករាជ្យបានលើកឡើងថាសន្និសកក្រុមហ៊ុន Timber Green ម្នាក់ឈ្មោះវ៉ាន់បូរ៉ាត់ត្រូវបានចោទប្រកាន់ពីបទមនុស្សឃាតដោយអចេតនាតាក់ទងនឹងការបាញ់សម្លាប់មន្ត្រីកងរាជអាវុធហត្ថឈ្មោះអិនរតនាលទ្ធផលនេះបានបង្ហាញជាសាធារណៈបន្ទាប់ពីការស៊ើបអង្កេតរយៈពេល3ថ្ងៃចំណែកឯរបាយការណ៍របស់កងរាជអាវុធហត្ថខេត្តកោះកុងបានរកឃើញថាលោកអិនរតនាត្រូវបានគេអះអាងថាបានបង្វែរចុងកណ្ដុងរបស់គាត់មកបាញ់សម្លាប់ខ្លួនឯងបន្ទាប់ពីបានបាញ់សម្លាប់លោកឈុតវុទ្ធីដែលជាប្រធានអង្គការការពារធនធានធម្មជាតិនិងមន្ត្រីផ្សេងទៀតថាលោកអិនរតនាបានបាញ់សម្លាប់លោកឈុតវុទ្ធីហើយគ្រាប់កំភ្លើងត្រូវឡានហើយបានផ្លាតមកត្រូវគាត់វិញម្ដងឲ្យស្លាប់ប្របាយការដែលចេញដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាកាលពីឆ្នាំ2019បង្ហាញពីដំណើរក្តីដែលចេញដោយតុលាការខេត្តកោះកុងដោយបញ្ជាក់ថាកាលពីខែតុលាឆ្នាំ2012សាលាដំបងខេត្តនេះបានបិទសំណុំរឿងនេះត្រឹមសំអាងហេតុផលថាលោកឈុតវុទ្ធីត្រូវបានសម្លាប់ដោយទោសពាក្យសម្ដីគ្នាជាមួយមន្ត្រីអាវុធហត្ថនិងសន្តិសុខដែលស៊ីឈ្នួលឲ្យក្រុមហ៊ុនក្នុងពេលដែលពួកគេទាមទារឲ្យលោកឈុតវុទ្ធីប្រគល់កាមេរ៉ាដែលផ្ទុករូបភាពនៃទីតាំងក្រុមហ៊ុនបន្ទាប់មកទៀតសន្តិសុខដែលរងការចោទប្រកាន់ក្នុងបទល្មើសនេះត្រូវបានតុលាការផ្ដន្ទាទោសដាក់ពន្ធនាគារ18ខែតែទោសនេះត្រូវបានព្យួរហើយសន្តិសុខរូបនេះត្រូវបានដោះលែងវិញភ្លាមៗក្រោយប្រកាសសាលក្រមរួចនៅក្នុងភាពយន្តឯកសារមួយដែលមានចំណងជើងថាខ្ញុំជាឈុតវុទ្ធីកញ្ញាអូលេសាផ្លូឃីអ្នកសារព័ត៌មានមួយរូបក្នុងចំណោមអ្នកសារព័ត៌មានទាំងពីររូបរបស់សារព័ត៌មាន The Cambodia Daily ដែលស្ថិតក្នុងហេតុការណ៍បាញ់ប្រហារកាលពី12ឆ្នាំមុននោះក៏បានរៀបរាប់ដោយផ្ទាល់ឡើងវិញពីរឿងរ៉ាវនេះកញ្ញាផ្លូឃីបានបញ្ជាក់នៅចុងបញ្ចប់នៃការរៀបរាប់នោះថាកញ្ញាគិតថាពួកគេបានសម្លាប់ទាហានម្នាក់គឺដែលជាលោកអិនរតនាដើម្បីលាក់ការពិតក្រុមហ៊ុន Timber Green ដែលជាញឹកញាប់បានគម្រាមសម្លាប់លោកឈុតវុទ្ធីដែលមានសិទ្ធិប្រើកងរាជអាវុធហត្ថមកការពារដោយនៅក្នុងឯកសារចុះបញ្ជីនៅឯក្រសួងពាណិជ្ជកម្មក្រុមហ៊ុននេះមានម្ចាស់ភាគហ៊ុនធំឈ្មោះអ្នកស្រី Khieu Sor Silip ដែលឈរឈ្មោះឲ្យអ្នកស្រីហ៊ុនម៉ាណា
ប៉ុន្តែក្រុមហ៊ុននេះនៅមានមន្ត្រីមានអំណាចជាច្រើនអ្នកទៀតនៅក្នុងជួររដ្ឋាភិបាលជាអ្នកចូលរួមភាគហ៊ុនជាមួយដែរដូចជាលោកស្រីហ៊ុនម៉ាណាមានភាគហ៊ុនធំជាងគេក្នុងក្រុមហ៊ុនគឺមានភាគហ៊ុន 57.5% ដោយឲ្យអ្នកស្រីខៀវសសិលៀបជាអ្នកឈរឈ្មោះឲ្យនិងមានដៃគូម្នាក់ទៀតក្នុងសកម្មភាពរឿងនយោបាយមានងារជាអុកញ៉ាឈ្មោះហួហាប់កាន់កាប់ 25.5% លោកអុកញ៉ាហួហាប់ជាអ្នកប្រតិបត្តិការរកស៊ីនិងរៀបចំកងកម្លាំងសន្តិសុខនានារបស់ក្រុមហ៊ុននៅក្នុងក្រុមហ៊ុនក្រៅពីរកស៊ីក្នុងក្រុមហ៊ុនកាប់ឈើ Timber Green ហួហាប់មានមុខរបរជាច្រើនកំពុងរកស៊ីជាមួយត្រកូលហ៊ុនគឺជាអនុប្រធានក្រុមហ៊ុនការងាររៀបចំអង្គការចាត់តាំងយុវជនប្រចាំនៅអូស្ត្រាលីនិង Novel Zealandនឹងជាប្រធានក្រុមការងារតំបន់3ប្រចាំក្រុងស៊ីដនីរដ្ឋ New South Wales និងជាមនុស្សចំណិតរបស់ហ៊ុនម៉ាណែតថែមទៀតអ្នកស្រីខៀវសសិលៀបនិងអ្នកស្រីហ៊ុនម៉ាណាលោកស្រីហ៊ុនម៉ាលីបានវិនិយោគជាមួយគ្នានៅក្នុងក្រុមហ៊ុនជាច្រើនទៀតដូចជាក្រុមហ៊ុនសំណង់អគារផ្ទះល្វែងសម្រាប់ជួលឬលក់ Condominium នៅរាជធានីភ្នំពេញប្រមាណ6មានឈ្មោះ Orchide Villa Royal Orchide Villa Botanic Orchide Villa 2 Orchide Villa 3 Orchide Villa 4និងអូខេដេវីឡា5សុទ្ធតែមានឈ្មោះកូនស្រីលោកហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាណាអ្នកស្រីហ៊ុនម៉ាលីនិងអ្នកស្រីពេជ្រច័ន្ទមនីភរិយារបស់នាយករដ្ឋមន្ត្រីតពូចគឺលោកហ៊ុនម៉ាណែតពួកគេសុទ្ធតែមានតួនាទីជានាយិកានិងជាប្រធានក្រុមប្រឹក្សាពិបាកនៃក្រុមហ៊ុនអូខេដេវីឡាទាំងអស់អ្នកវិភាគនយោបាយនឹងជាប្រធានវេទិកាពលរដ្ឋលោកគឹមសុកធ្លាប់បានលើកឡើងថាលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតមានបេះដូងធំទូលាយណាស់បានឲ្យឃាតករដែលសម្លាប់លោកឈុតវិធីជ្រកកោនបានដោយលាក់ខ្លួនក្នុងបេះដូងរបស់ពួកគាត់ហេតុដូច្នេះហើយទើបសមត្ថកិច្ចនៅតែរកឃាតករទាំងនោះមិនឃើញនោះដូច្នេះលោកថាក្រុមអ្នកដែលចោះចូលហើយអួតកន្លងមកហើយអួតអំពីបេះដូងរបស់លោកហ៊ុនសែននោះគឺមិនខុសអ្វីទេអង្គការការពារសិទ្ធិមនុស្សលីកាដូធ្លាប់បានចេញរបាយការណ៍របស់ខ្លួនដោយបង្ហាញថាគិតចាប់ពីឆ្នាំ1993មកការសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការនេះមានមិនតិចជាង100ករណីទេក្នុងរយៈពេលប្រមាណជាង20ឆ្នាំមកនេះជនរងគ្រោះទាំងនោះភាគច្រើនជាអ្នកនយោបាយអ្នកកសែតអ្នកការពារសិទ្ធិមនុស្សអ្នកសិល្បៈសហជីពនិងអ្នកការពារបរិស្ថានជាដើមក្នុងចំណោមករណីទាំងនោះអង្គការលីកាដូថាមិនដែលឃើញសមត្ថកិច្ចចាប់ខ្លួនអ្នកប្រព្រឹត្តបទល្មើសដើម្បីយកមកផ្ដន្ទាទោសបាននោះទេនាងខ្ញុំឃីវសុភា The Cambodia Daily Australia